កូនក្មេងពិតជាត្រូវការការអប់រំប្រៀនប្រដៅរបស់ពុកម្ដាយដើម្បីកុំឲ្យហួសពេលអ្នកគួរតែអប់រំកូនរបស់អ្នកនៅចំណុចទាំង3នេះតាំងពីតូចទើបពួកគេអាចជោគជ័យបាននៅថ្ងៃខាងមុខតើចំណុចទាំង3នេះមានអ្វីខ្លះទៅ1ឲ្យដឹងពីភាពលំបាកអ្នកមិនគួរទម្លាប់ឲ្យកូនអ្នកស្រណុកស្រួលតាំងពីតូចនោះទេព្រោះនៅពេលដែលគេធំឡើងគេនឹងមិនអាចប្រឈមមុខនឹងឧបសគ្គទាំងឡាយបានឡើយ2ប្រយ័ត្នពាក្យសម្ដីអ្នកគួរតែគ្រប់គ្រងមាត់របស់កូនអ្នកតាំងពីតូចព្រោះសម្ដីគ្រប់ម៉ាត់អាចកំណត់នូវភាពជោគជ័យរបស់គេនៅថ្ងៃខាងមុខបានបើគេជាមនុស្សដែលមានសម្ដីសុភាពរាបសារនោះធំឡើងគេនឹងអាចមានអនាគតភ្លឺស្វាងជាមិនខានឡើយ3បណ្ដុះភាពឧស្សាហ៍អ្នកគួរតែអប់រំឲ្យពួកគេមានភាពឧស្សាហ៍តាំងពីតូចព្រោះការខ្ជិលច្រអូសអាចធ្វើឲ្យអនាគតរបស់ពួកគេរលាយបានយ៉ាងងាយស្រួល